ណាគូណាព្រះគោតStop!
ព្រះសពអនុមោទនាសាសោតបៃបងកំព្រះអរI'm dying.
ันตีchiên chiết biển sa bờ đó đẹp rạng đẹp ông à trai hát tây tân suจัดจัด
God bless. ជីវិតត្រូវស្លាប់ចិត្តទៅជាមួយត្រូវឈឺបន្តតែដល់ព្រះជីវិតស្លាប់ទេចិត្តព្រះI'm